ប្រិមត្តរតសនិកជនបានដៃឡែកប្រជាប្រដ្ឋនៅស្រុកពេជ្រដាបានត្រៀមខ្លួនរួចជាស្រេចនៅក្នុងការបោះឆ្នោតនៃពេលខាងមុខនេះផងដែរការចូលរួមបោះឆ្នោតគឺជាសិទ្ធិរបស់បងប្អូនប្រជាពលរដ្ឋដើម្បីកាតព្វកិច្ចជាពលរដ្ឋល្អក្រុមលោកសំសន្តិភាពបានធ្វើតំបន់ដាច់ស្រយាលមួយពីអតីតកាលគឺស្រុកពេជ្រដានៅខេត្តមណ្ឌលគិរីបានប្រែក្លាយទៅជាតំបន់ដ៏មានសក្តានុពល លើវិស័យកសិកម្មបាទទេសចរនិងកំពុងរីកលូតលាស់សម្រាប់ការអភិវឌ្ឍទៅមុខលើវិស័យជីច្រើនធ្វើឲ្យប្រជាពលរដ្ឋរស់នៅសុខសប្បាយមានកម្រិតជីវភាពល្អប្រសើរហើយពួកគេបានត្រៀមខ្លួនរួចជាស្រេចនៅក្នុងការបោះឆ្នោតនាពេលខាងមុខលោកសៀងឆៃរ៉េតប្រជាពលរដ្ឋម្នាក់រស់នៅស្រុកពេជ្រដាបានលើកឡើងថាលោកបានត្រៀមខ្លួនរួចហើយសម្រាប់ថ្ងៃបោះឆ្នោតនាពេលខាងមុខហើយលោកពេញចិត្តណាស់ចំពោះគណៈបកប្រជាជនកម្ពុជាពីព្រោះ ការអភិវឌ្ឍជាច្រើនរបស់មូលដ្ឋានរបស់លោកសព្វថ្ងៃប្រជាពលរដ្ឋមានជីវភាពធូរធារបានមកពីការអភិវឌ្ឍរបស់គណៈបកប្រជាជនកម្ពុជាលោកសង្កាយដែលជាជនជាតិអាមភាគតិចមួយរូបនៅក្នុងស្រុកពេជ្រដានិងជាអតីតអ្នកគ្រប់គ្រងគណៈបកភ្លើងទៀនបានបញ្ជាក់ដឹងថាសម្រាប់ថ្ងៃបោះឆ្នោតខាងមុខលោកនឹងទៅបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជា ហើយមូលហេតុដែលលោកឈប់គ្រប់គ្រងគណៈបកភ្លើងទៀនមកពីគណៈបកប្រមុខគណៈបកប្រជាជនកម្ពុជាវិញព្រោះតែបកមួយនេះគ្មានគោលនយោបាយច្បាស់លាស់ចំណែកបកប្រជាជនមានផែនការអភិវឌ្ឍច្បាស់លាស់ណាស់សម្រាប់មូលដ្ឋានស្រុកពេជ្រដានេះបងប្អូនពីមុននៅក្នុងការធ្វើដំណើរគឺពិបាកទៅដល់ណាស់ដោយសារតែផ្លូវស្អិតហើយអល់ពិបាកទៅណាស់ដល់ពីកំឡុងជាង 10 ឆ្នាំមុនដែលខ្ញុំចុះទៅទស្សនកិច្ចសិក្សាជាមួយនឹងសហភាពអឺរ៉ុបគឺផ្លូវពិតជាលំបាកមែនទែននៅក្នុងការងារធ្វើដំណើរជីវភាពរដ្ឋ កាលសម័យនោះគឺមានជីវភាពលំបាកលំបិនក៏ប៉ុន្តែនៅពេលបច្ចុប្បន្នការងារវិស័យកសិកម្មហើយមណ្ឌលគិរីនេះគឺសម្បូរទៅដោយសក្តានុពលវិស័យកសិកម្មណាស់ដូចជាស្ពៃក្តោបដូចជាស្ករត់អីជាដើមដំឡូងបារាំងអីហ្នឹងគឺដាំបានណាស់នៅមណ្ឌលគិរីដោយសារតែសីតុណ្ហភាពនៅខេត្តមណ្ឌលគិរីគឺត្រជាក់បាទដោយសារតែជាតំបន់ពងរៀបតំបន់ភ្នំជាដើមអញ្ចឹងធ្វើឲ្យតំបន់នោះកាន់តែមានជីវភាពធូរធារផ្លូវក៏កាន់តែមានលក្ខណៈស្អ
ងមានច្រើនឃើញច្រើនមែនទែនហើយដែលឡែកនៅតំបន់មួយចំនួនគឺបានក្លាយទៅជារីសតបាទសម្បូរណាស់រីសតនៅខេត្តមណ្ឌលគិរីនេះពេលបច្ចុប្បន្នមកតាមការបញ្ជាក់ពីលោកអភិបាលស្រុកពេជ្រដាលោកវណ្ណាម៉ាប់បានបញ្ជាក់យ៉ាងថានៅស្រុកពេជ្រដានេះទាំងមូលគឺមានប្រជាពលរដ្ឋចំនួន 2,150 នាក់ចំណែកឯពលរដ្ឋមានឈ្មោះក្នុងបញ្ជីបោះឆ្នោតមាន 1,735 នាក់ក្នុងនោះមានស្រីចំនួន 5,469 នាក់លោកអភិបាលស្រុកពេជ្រដាដែលមានឈាមជ័រជាជនជាដើមភាគតិចតែនោះបានបន្តថាបច្ចុប្បន្នប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានមានជីវភាពល្អប្រសើរជាងមុនច្រើនណាស់ដោយពលរដ្ឋ 70% ប្រកបកសិកម្មដាំរិចដាំទុរេនប៊ឺកាហ្វេដំណាំកៅស៊ូជាលក្ខណៈគ្រួសារជាដើមលោកវណ្ណាម៉ាប់ក៏បានបញ្ជាក់ដែរថាសម្រាប់ឃុំប៊ូស្រាស្រុកពេជ្រដាដែលមានទីតាំងរដ្ឋបាលស្រុកគឺដែលជាទីតាំងរដ្ឋបាលស្រុកគេមានការអភិវឌ្ឍជឿលឿនណាស់ដោយមិនចាំបាច់ប្រៀបធៀបទៅនឹងអ្វីទេគឺមើលតែផ្លូវធ្វើដំណើរគឺដឹងហើយកាលពីឆ្នាំ2003ការធ្វើដំណើរពីទីរួមខេត្តមណ្ឌលគិរីមកឃុំប៊ូស្រាគឺត្រូវជិះដំរីរទេះគោនិងថ្មើរជើងតែម្ដងបាទនៅពេលធ្វើដំណើរឆ្លងកាត់បាទចំពេលទឹកជន់ផងគឺមិនអាចធ្វើដំណើរទេទាល់តែដេកផ្លូវក៏មានដែរប៉ុន្តែពេលនេះខេត្តមណ្ឌលគិរីមកពីខេត្តមណ្ឌលគិរីទៅកាន់ឃុំប៊ូស្រាធ្វើដំណើរត្រឹមតែ30នាទីប៉ុណ្ណោះលោកបញ្ជាក់ថាឆ្នាំ2023ក៏ដូចជាទិសដៅបន្តរបស់រដ្ឋបាលស្រុកបានផ្ដោតទៅលើការស្ថាបនាផ្លូវជាច្រើនខ្សែជុំប្រជាពលរដ្ឋទាំងប្រភេទផ្លូវបេតុងនិងផ្លូវក្រាលគ្រួសក្រហមក្នុងនោះដែរមន្ត្រីជំនាញក៏បាននឹងកំពុងសិក្សាតបណ្ដាញទឹកស្អាតបន្ថែមទៀតជូនប្រជាពលរដ្ឋព្រមទាំងគិតគូរអំពីការប្រមូលសំរាមតាមខ្នងផ្ទះឲ្យបានល្អប្រសើរពីព្រោះតំបន់នេះគឺជាតំបន់ទេសចរបាទគប់ភ្នែកអ្នកទេសចរឲ្យខេត្តមណ្ឌលគិរីគឺជាខេត្តមួយដែលទាក់ទាញណាស់សម្រាប់វិស័យទេសចររបស់ព្រះរាជាណាចក្រកម្ពុជាបាទ Thank you.